ស្រវឹងបើបើកម៉ូតូទៅបុកនឹងរជនដឹកហ្គាសរបួសធ្ងន់យ៉ាងហើយណាបរមម្នាក់បានរងរបួសធ្ងន់គ្រាដែលបើកម៉ូតូក្នុងស្ថានភាពស្រវឹងទៅបុកនឹងរជនស្តេនដឹកហ្គាសហេតុការណ៍នេះគឺបានកើតឡើងកាលពីចុងសប្តាហ៍កន្លងទៅនៅចំណុចភូមិដំណាក់ពពូលបាទពពូលបាទសង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងនគរបាលមូលដ្ឋានបានដឹងថាជនរងគ្រោះបានជិះម៉ូតូម៉ាកសង់កេរីពណ៌ក្រហមគ្មានស្លាកលេខឡើងពីផ្លូវលំរួចក៏បុកនឹងកង់រថយន្តពីខាងមុខបណ្ដាលឲ្យខ្ទាតរងរបួសធ្ងន់ប្រពន្ធថាពេលទៅដល់មន្ទីរពេទ្យគេបានរកឃើញបរិសុទ្ធនោះគឺមានផ្ទុកនៅជាតិអាល់កុលក្នុងខ្លួនប៉ុន្តែយ៉ាងណាក៏ដោយទាំងរថយន្តនិងម៉ូតូត្រូវបានសមត្ថកិច្ចយកទៅរក្សាទុកនៅឯអធិការដ្ឋាននគរបាលក្រុងដើម្បីរងចាំធ្វើការដោះស្រាយតាមច្បាប់នៅពេលក្រោយបាទ